Sôm chùn bôn chia bà nạ kạch. Sọp mà nốt nông lốp miên bị thi thơ buôn giang cử. Bô chia đôi bà hạ kỳ muối. Cọp tục nông bà thô rần ni muối. Bần đá cho nông nông stưng xạ sật muối. Cho nông bà sma sàn muối. Bị thi tiếng buôn bạp ní nẹ căn bà phụt tử sát sá tràn bô chia đôi bà hạ kỳ. ព្រះបរមសពព្រះសម្ពុទ្ធក៏បូជាដែរឯជាតិអឺរ៉ុបនិងអាស៊ីខ្លះដូចចិនជាដើមច្រើនកប់ទុកក្នុងព្រះធរណីដែលគេជ្រើសរើសរកទីជ័យភូមិដែលគេហៅថាហុងស៊ុយសម្រាប់ផ្ដល់សុខចម្រើនដល់កូនចៅឯអ្នកកាន់សាសនាព្រាហ្មណ៍ភាគខ្លះនៅឥណ្ឌាសម័យមុនគេច្រើនដាក់ក្បួនបណ្ដែតចោលនៅក្នុងស្ទឹងកុងគា ដែលគេយល់ថាជាស្ទឹងស័ក្តិសិទ្ធិមានទឹកហូរចេញពីព្រះនាងកុង្គាដែលស្ថិតនៅលើកំពូលភ្នំព្រះឥសូរអាចនាំព្រលឹងនៃសត្វណាដែលបណ្ដែតនៅក្នុងស្ទឹងនោះឲ្យទៅកើតនៅក្នុងឋានសួគ៌បានឯមនុស្សសម័យមុនគេច្រើនយកសពទៅចោលនៅក្នុងព្រៃស្មសានលើកំពូលឬជ្រោះភ្នំជាដើមបណ្ដាពិធីទាំង 4 បែបនេះយកតែពិធីឈាបនកិច្ច 1មកអត្ថាធិប្បាយ ត្រង់លក្ខណៈសំខាន់ៗដែលជាទំនៀមទម្លាប់របស់ពុទ្ធាចារ្យបាននាំគ្នាធ្វើតទៅមកព្រោះទំនៀមទម្លាប់ខ្លះប្រែคล้ายទៅជាគ្មានន័យអស់ទៅហើយគ្រាន់តែនាំគ្នាធ្វើទៅដោយយល់ថាបើធ្វើមិនសពគ្រប់បុណ្យឈាបនកិច្ចនោះក៏មិនរុងរឿងឡើយតើទំនៀមទម្លាប់ដែលคล้ายទៅជាគ្មានន័យនោះគឺអ្វីខ្លះពិធីឈាបនកិច្ចនៅប្រទេសកម្ពុជាយើង មុននឹងហែសពទៅកាន់ទីបូជាមានរៀបជាក្បួនយ៉ាងសមរម្យហើយក្បួនហែនោះមានព្រះសង្ឃអភិធម្មមានតិកាមួយមានអ្នកបំរុងបួសមុខភ្លើងម្នាក់ដែលគេបំពាក់ស្បូវភ្លៀងឬខ្សែលើក្បាលសណ្ដងភ្ជាប់មកមឈូសសពមួយអ្នកប្រាយលីកមួយអ្នកគៀសចិញ្ចៀនត្បូងមួយហើយមានអាចារ្យកាន់ទង់ព្រលឹងដើមមុខនិងយោគីបួនអ្នកលីចប់ ពុនក្អមដើរក្រោយក្រៅពីនេះមានភ្លេងត្រៃលក្ខនិងអ្នកហែហោមតិចច្រើនតាមសមត្ថភាពគ្រួសាររបស់សពឡាដល់បូជាភ្លើងកំពុងឆេះពេញក្រមុំទើបបំពុះក៏លបុតម្នាក់ដែលបំរុងបួសហៅថាបួសមុខភ្លើងហើយមានទេសនានៅក្នុងវេលានោះផងហៅថាទេសនាមុខភ្លើងដែរលុះបួសរួចហើយមុននឹងរើសឆ្អឹងអាចារ្យធ្វើពិធីប្រែរូបទើបរើសជាក្រោយ ដែលថាប្រែคล้ายទៅជាគ្មានន័យនោះចំពោះជនភៀកច្រើនដែលពេញចិត្តធ្វើពិធីទាំងឡាយមានប្រែលៀកជាដើមហើយមិនដឹងថានៅក្នុងពិធីមួយមួយមានន័យដូចម្ដេចគេធ្វើដើម្បីអ្វីការធ្វើហើយមិនដឹងអត្ថន័យពិតប្រាកដមិនដឹងន័យដូចនេះអន់ជាងអ្នកមិនបានធ្វើទៅទៀតព្រោះអ្នកមិនបានធ្វើមិនខាតលុយចំណាយទិញវត្ថុផ្សេងៗជួនកាលមានទុះថែមទៅទៀត ដោយយល់ខុសឃ្លាតពីច្បាប់ព្រះពុទ្ធសាសនាដូចជាកន្លែងខ្លះឲ្យអាចារ្យដាក់ភេទជាក្រហមបំពុះនិងផ្សឹកលុះសងជាដើមករណីនេះជាភារៈលើអាចារ្យយូគីអាចារ្យខ្មោចដែលមិនបានដឹងន័យរបស់ពិធីមួយមួយឲ្យប្រកបតាមសភាវៈពិតដែលនាំឲ្យកើតប្រយោជន៍ក្នុងពិធីនេះមានលក្ខណៈសំខាន់ 5 ខដែលមានន័យផ្សេងគ្នាហើយគួរយកមកវែកញែកនៅក្នុងទីនេះ 1. សណ្ដងស្បូវភ្លៀងឬខ្សែពីក្បាលមកភ្ជាប់នឹងមឈូសសពពិធីនេះមានន័យសំខាន់ខ្លាំងណាស់ជាន័យដោះចេញមកអំពីពុទ្ធសាសនាមនុស្សដែលមានពាក់កំរងស្បូវភ្លៀងនោះទុកជាប្រតិភូជំនួសមនុស្សលោកទាំងអស់ដែលកើតនៅក្នុងវត្តសង្សារនេះឯកំរងស្បូវភ្លៀងគឺគេលេះតណ្ហាដែលបណ្ដាឲ្យមានជាតិជារៀបជាធិមរណៈចងឆ្វាក់ជាប់គ្របក្បាលមនុស្សសត្វទាំងអស់ ដែលសណ្ដងកំរងស្បូវភ្លៀងមកជាប់នឹងសពនោះជាផោះតាងយ៉ាងស័ក្តិសិទ្ធិឲ្យមនុស្សសត្វគ្រប់រូបឃើញនឹងភ្នែកដឹងច្បាស់នឹងចិត្តថាយើងគេមុខជាស្លាប់ដោយសពនៅក្នុងមឈូសនេះទាំងអស់គ្នាគ្មាននរណាម្នាក់អង្អាចក្លាហានជិះឲ្យផុតរត់រួចអំពីសេចក្តីស្លាប់នេះបានទេព្រោះមានចំណងស្បូវភ្លៀងគឺគេលេះតណ្ហាតាក់ជាប់គ្រប់គ្រប់គ្នា នេះជាកិច្ចសំខាន់សម្រាប់ពិចារណាឲ្យកើតធម្មសង្វេគ 2. ប្រែលៀកនេះក៏មានន័យសំខាន់ណាស់ដែរដែលគេចាប់លៀកដោយសម្លៃនឹងវត្ថុផ្សេងៗបាចសាច់រីបាយប្រុងព្រាតលើព្រះធរណីជាភស្តុតាងឲ្យឃើញច្បាស់នឹងភ្នែកថា
សរុបសាច់ស្បែកសរសៃឆ្អឹងរបស់មនុស្សសត្វគ្រប់រូបដែលកើតស្លាប់នៅក្នុងវត្តដោយសង្សារនេះតែងចោលរត់រីឬផែនដីដូចជាលាជដូច្នេះនេះក៏ជាឧបាយមួយយ៉ាងសំខាន់សម្រាប់ពិចារណាដែរ 3 គៀសចិញ្ចៀនធបូងពិធីនេះកន្លែងខ្លះមានដាក់ប្រេងនៅក្នុងត្រល់ឬចានដាក់ប្រឆេះអុចតម្កល់លើគំនរស្រូវក្នុងកញ្ជើនេះក៏មានន័យប្រសើរណាស់ដែរ ជាប់ដើមវត្ថុប្រៀបធៀបនឹងរូបមនុស្សសត្វទាំងឡាយដែលកើតនៅក្នុងដុំពិភពលោកនេះភ្លើងដែលឆេះភ្លឹបភ្លែតភ្លែតនោះជាជីវិតរស់នៅប្រឆេះជារូបកាយប្រេងជាអាយុសង្ខារសម្រាប់ពិចារណាថាបើប្រេងអស់ហើយភ្លើងត្រូវរលត់ប្រឆេះក៏ជារបស់ឥតប្រយោជន៍មិនអាចធ្វើភ្លើងឲ្យឆេះវិញបានឯមនុស្សសត្វក៏ដូចនោះដែរ បើអាយុសង្ខារអស់ហើយត្រូវតែស្លាប់មិនអាចមានជីវិតរស់នៅបានរូបកាយជារបស់ឥតប្រយោជន៍ប្រើការមិនកើតនេះក៏ជាឧបាយដ៏វិសេសមួយសម្រាប់ពិចារណាឲ្យកើតសេចក្តីនឿយណាយចាក់សັດនឹងសង្ខារ 4 បួសមុខភ្លើងការដែលបួសនេះបើគិតទៅតាមព្រះវិន័យមិនពេញជាបព្វជ្ជាទាល់តែសោះព្រោះកន្លែងខ្លះឲ្យអាចារ្យបំបួសធ្វើដូច្នេះមិនសមហេតុសមផលទេ ទៅជាអោយឧបាសកធ្វើជាឧបជាបំពោះលោកសង្ឃទៅវិញបើធ្វើឲ្យត្រឹមត្រូវតាមទំនៀមទម្លាប់ដើមគឺគេបំពោះមែនទែនពេលដែលហែសពទៅដល់រៀបចំបូជាហើយគេនាំតែអ្នកបំរុងបួសនោះទៅវត្តបំពោះជាសាមណេរត្រឹមត្រូវតាមវិន័យទើបនាំមកកន្លែងបូជាសពវិញឲ្យគង់នៅក្បែរទីបូជានោះទើបអាចារ្យនាំគ្នាមកប្រជុំពន្យល់ថាមានតែភេទអ្នកបួសដូច្នេះទេ ទើបឆាប់កាត់ផ្ដាច់នៅចំណងស្បូវភ្លៀងគឺកិលេសតណ្ហាដែលចង់ឆ្វាក់ជាប់នឹងក្បាលគ្រប់រូបទាញឲ្យចូលទៅរកជាតិជារៀបជាធិនឹងមរណៈនោះបាននេះជាឧបាយពន្យល់យ៉ាងអុក្រិតពិសេសជាងមុនៗទាំងអស់ការបួសនេះចំនួនមុនមានខ្លះបួសរហូតទៅក៏មានបួសពី3ខែឬមួយអាទិត្យឬមួយថ្ងៃពីរថ្ងៃក៏មានតាមសទ្ធាដល់ពេលផ្សឹកវិញមិនមែនឲ្យអាចារ្យផ្សឹក ដោយនៅកន្លែងខ្លះធ្លាប់ធ្វើនោះគឺសឹកត្រឹមត្រូវទៅតាមច្បាប់វិន័យ5វិធីប្រែរូបពិធីនេះច្រើនធ្វើច្រឡក់ច្រឡំនឹងលទ្ធិព្រហ្មញ្ញសាសនាដូចជាការបួសរួចលុតភ្លើងស្រួលបួលហើយមានពតសមាគមអ៊ុំអាមកំអោយខ្មោចលងជាដើមឯពិធីដែលមានន័យសំខាន់ដូចនោះ ការរលត់ភ្លើងត្រជាក់ហើយអាចារ្យប្រជុំញាតសពនិងពុទ្ធបរិស័ទដែលជួយទាំងប៉ុន្មានជួបជុំនៅកន្លែងជើងថ្កនិមន្តប្រសង់បង្សកូលហើយអាចារ្យមកឈររឺមកយកចោបមកគូសកំពេចជូងដែលលាយដោយឆ្អឹងនោះធ្វើជារូបមនុស្សមានដៃមានជើងមានក្បាលជាដើមហើយសួរថារូបនេះដូចបុគ្គលដែលស្លាប់នោះទេអ្នកនៅជុំគ្នាក្នុងទីនោះឆ្លើយថាមិនដូចទេហើយលោកចេញគូសទៀត សួរទៀតអស់វិរៈ3ដងត្រូវឆ្លើយតាមពិតថាមិនដូចគ្រប់គ្រប់ទាំង3ដងទើបលោកអាចារ្យបញ្យល់ថានេះជាសច្ចធម៌ជាសភាវៈពិតរូបកាយយើងទាំងអស់គ្នាតែងតែមានវិញ្ញាណចេញទៅហើយតែងតែពុកផុយរលួយទៅជាធាតុដីទឹកភ្លើងខ្យល់ជាធម្មតាមិនអាចផ្សំគុំគូសវារឺជប់ឲ្យកើតដោយរូបដើមវិញបានទេដូច្នេះអ្នកទាំងឡាយ កុំសោយសោកអាឡោះអាឡៃនឹងរូបកាយនេះឲ្យសោះមិនយូរមិនឆាប់រូបយើងទាំងឡាយក៏នឹងក្លាយទៅជាធាតុទាំង4ដូច្នោះដែរចូលនាំគ្នាប្រព្រឹត្តសុចរិតធម៌ធ្វើទានសិលសមាធិភាវនាគ្រប់គ្រប់គ្នាទៅទើបបានសុខចម្រើនទៀងទាត់រួចពីជារៀបជាធិមរណៈបានរឿងនេះចប់តែប៉ុណ្ណេះសូមអនុមោទនា